ចូលស្រុកវិញលោកមីតសវណ្ណរាប្រឈមជាប់ពន្ធនាគារជាថ្មីប្រិមត្តទូរទស្សន៍សិកជនលោកមីតសវណ្ណរាដែលធ្លាប់ជាមន្ត្រីជាន់ខ្ពស់របស់អតីតគណៈបក្សសង្គ្រោះជាតិនិងបច្ចុប្បន្នជាប្រធានគណៈបក្សជំនាន់ថ្មីបានជាប់ពាក់ព័ន្ធនឹងក្តីក្តាំនៅតុលាការសាជាថ្មីសារព័ត៌មានក្នុងស្រុកមួយបានចុះផ្សាយនៅប្រលប់ថ្ងៃទី3ខែកញ្ញាឆ្នាំ2024នេះដោយអះអាងថាស្ថាប័នខ្លួនទទួលបានប្រភពពីតុលាការខេត្តរតនគិរីដែលតុលាការខេត្តនេះបានចេញដីកាបង្គាប់ឲ្យចាប់លោកមីតសវណ្ណរាពាក់ព័ន្ធនឹងបទញុះញង់ឲ្យមានការរើសអើងលើគម្រោង CLV យ៉ាងណាបច្ចុប្បន្នប្រធានគណៈបច្ចុប្បន្នថ្មីរូបនេះមិនមានវត្តមានក្នុងស្រុកនោះទេសារព័ត៌មាន SBM Newsបានហៅទូរស័ព្ទទៅកាន់អ្នកនាំពាក្យតុលាការខេត្តរតនគិរីដើម្បីសួរពីករណីលោកមីតសវណ្ណរាតែមិនអាចពិភាក្សាគ្នាបានដោយសារប្រព័ន្ធទូរស័ព្ទរអាក់រអួលលោកនួនសុភ័ក្រអ្នកនាំពាក្យគណៈបកជំនាន់ថ្មីថ្លែងប្រាប់ SBM News ថាលោកបានទទួលដីការបស់តុលាការខេត្តរតនគិរីដែលចេញតាំងពីឆ្នាំ2023លោកអះអាងថាដីការនោះបានចោទប្រកាន់លោកមីតសវណ្ណរាពីបទញុះញង់និងបទរើសអើងតែមិនបានបញ្ជាក់ពីករណីពាក់ព័ន្ធគម្រោង CLV ឡើយចំពោះដីកាថ្មីដែលតុលាការខេត្តរតនគិរីទើបនឹងចេញឬយ៉ាងណានោះលោកពុំទាន់បានដឹងហើយក៏ពុំទាន់បានឃើញដែរអ្នកនាំពាក្យគណៈបកជំនន់ថ្មីបន្តថាលោកមីតសវណ្ណរាបានទៅបំពេញបេសកកម្មនៅសហរដ្ឋអាមេរិកតាំងពីជាង1ខែមុនម្ល៉េះអ្នកនាំពាក្យរូបនេះបានថ្លែងបន្តថាពីមុនលោកប្រធានគាត់គ្រងនឹងត្រឡប់មកវិញនៅថ្ងៃទី5ខែកញ្ញានឹងតែឥឡូវនេះអត់ទាន់បានព័ត៌មានអីច្បាស់កាលនៅឡើយទេជុំវិញការនិវត្តរបស់គាត់លោកមីតសវណ្ណរាធ្លាប់ជាប់ពន្ធនាគារម្ដងជា2ដងរួចមកហើយក្នុងបទចោតផ្សេងផ្សេងតាំងពីចំនួននៅមានគណៈបក្សសង្គ្រោះជាតិក្រោយគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយចោលលោកព្យាយាមនៅត្រឹងមួយកន្លែងដោយមិនចូលរួមជាមួយគណៈបក្សណាឡើយនៅទីបំផុតលោកនឹងសម្រេចចិត្តបង្កើតគណៈបក្សដោយដៃខ្លួនឯងគឺគណៈបក្សចំនួនថ្មីហើយគណៈបក្សនេះបានធ្វើសម្បាញ់និងដំណើរការជាផ្លូវការចាប់តាំងពីដើមខែមិថុនាឆ្នាំ2024